សួស្តីប្រិយមិត្តទាំងអស់គ្នានេះគឺជាវីដេអូបង្ហាញពីទូរស័ព្ទឆ្លាតវៃស៊េរីថ្មី Mac POCO X3 Pro ពីក្រុមការងារគេហទំព័រនិង Channel YouTube ទស្សនាវដ្តីពិភពអេឡិចត្រូនិកបើយើងនិយាយអំពីទូរស័ព្ទ Mac POCO នៅក្នុងទីផ្សារប្រទេសកម្ពុជាយើងវិញហាក់រៀងថ្មីបន្តិចសម្រាប់ប្រិយមិត្តមួយចំនួនដែលមិនទាន់ស្គាល់ Mac ទូរស័ព្ទឆ្លាតវៃមួយនេះប៉ុន្តែប្រសិនបើប្រិយមិត្តដែលជាអ្នកចូលចិត្តតាមដានវិស័យបច្ចេកវិទ្យា Smartphone គឺពិតជាបានស្គាល់ច្បាស់នៅម៉ាកទូរស័ព្ទឆ្លាតវៃមួយនេះជាមិនខាន POCO ឬ POCO Phone គឺជាម៉ាកទូរស័ព្ទដែលទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងមិនចាញ់ទូរស័ព្ទប្រភេទ Android ល្បីៗមួយចំនួនឡើយ POCO គឺជាទូរស័ព្ទ Smartphone ដែលជ្រោកក្រោមដំបូលដឹកនាំដោយក្រុមហ៊ុនមេឈ្មោះថា Xiaomi ដោយម៉ាក Mi និង Redmi ផងដែរក្រុមហ៊ុននេះបានប្រកាសចេញនូវទូរស័ព្ទឆ្លាតវៃដំបូងរបស់ខ្លួនដែលមានឈ្មោះថា POCO Phone F1កាលពីខែសីហាឆ្នាំ2018ហើយមកទល់ពេលបច្ចុប្បន្ននេះ POCO បានបំបែក Smartphone របស់ខ្លួនចេញជាច្រើនស៊េរីផងដែរក្នុងនោះយើងឃើញមានដូចជាស៊េរី F ដែលជាស៊េរីចេញដំបូងគេក្រោយមកមានស៊េរី M X និងស៊េរី C ជាដើមនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនប្រិយមិត្តពី model POCO X3 Pro ដែលទើបតែបង្ហាញវត្តមាននៅក្នុងទីផ្សារប្រទេសកម្ពុជាយើងថ្មីៗនេះអូខេដំបូងយើងនិយាយអំពីសោភ័ណភាពនៃការ design រូបរាងខាងក្រៅរបស់ POCO X3 Pro ទៅមុនសិនដោយទូរស័ព្ទឆ្លាតវៃចំនួនថ្មីនេះត្រូវបានក្រុមហ៊ុនធ្វើការ design រូបរាងឡើងយ៉ាងស្រស់ស្អាតគួរឲ្យចង់ការប្រាប់ប្រាស់ក្នុងដៃតួខ្លួនរបស់ POCO X3 Pro ត្រូវបានស្រោបដោយជ័រផ្លាស្ទិកដែលមានភាពរលោងឆ្លុះដោយកញ្ចក់នៅផ្ទៃផ្នែកខ្នងខាងក្រោយរួមជាមួយនឹងការរំលេចនៅសោភ័ណភាពជាមួយស្នាមឆ្នូតភុំបញ្ឈរនៅចំកណ្ដាលតួជាមួយនឹងការរំលេចនៅលែនកាមេរ៉ាចំនួន4គ្រាប់និងអំពូលភ្លើង LED flash 1គ្រាប់ដែលតម្រៀបចេញជារូបរាងបែបស្លាបកង្ហាររបស់ drone និងមានអក្សរ POCO សរសេរប្តីបណ្ដាយតួមើលទៅមានភាពស្អាតប្លែកនិងមិនច្រឡំម៉ាកទូរស័ព្ទផ្សេងៗឡើយទូរស័ព្ទចំនួនថ្មីនេះមានស៊ុមជុំវិញជាប្រភេទជ័រផ្លាស្ទិកដោយមានការឈូសដុសខាត់បានយ៉ាងស្រស់ស្អាតប្រណិតមើលទៅគឺមានភាពរឹងមាំមិនចាញ់លោហៈធាតុនោះទេបន្ថែមពីនេះក៏មានការ design ជាប្រអប់បន្សីគ្នាយ៉ាងចិតស្និទ្ធល្អជាមួយនឹងបន្ទះអេក្រង់ខាងមុខហើយ POCO X3 Pro នេះមានទម្ងន់សរុប215ក្រាមជាមួយនឹងកម្រិត 9.4 មីលីម៉ែត្រនៅលើស៊ុមផ្នែកខាងស្ដាំរបស់ POCO X3 Pro មានទ្រនាប់ scan កាយ៉ាងម្រាមដៃដ៏សារសុវត្ថិភាពនិងប៊ូតុងឡើងចុះសំឡេងដែលស្ថិតនៅផ្នែកខាងលើរីឯនៅលើស៊ុមផ្នែកខាងឆ្វេងវិញយើងឃើញមានរន្ធសូកបញ្ចូលទ្រនាប់ SIM card ហើយផ្នែកខាងក្រោមមានរន្ធដោតការខ្នាត 3.5 មីលីម៉ែត្រ USB-C និង speaker បំពងសំឡេងSmartphone ចំនួនថ្មីនេះមានប្រព័ន្ធការពារទឹកកម្រិតមធ្យម IP53 ដែលធានាបានត្រឹមការកំពប់ឬក៏ស្រោចទឹកពីលើបានប៉ុន្តែมันអាចចុះងូតទឹកយូរជាមួយនឹងយើងបាននោះទេហើយសម្រាប់ផ្ទៃបង្ហាញខាងមុខរបស់ POCO X3 Pro នេះគឺជាប្រភេទបន្ទះបង្ហាញ IPS LCD ដែលមានទំហំ 6.67 អ៊ីងខ្នាតបង្ហាញចេញ 20:9 មានឡេនទម្លុះត្រង់ផ្នែកមួយគ្រាប់ព្រមទាំងមានកម្រិត refresh rate ខ្ពស់ដល់ទៅ 120Hz ជាមួយនឹងសម្ពាធសម្គាល់ touch sampling rate 240Hz ដែលផ្ដល់នូវល្បឿនរលូនល្អដល់ការចុចបញ្ជាកម្មវិធីលេងកម្សាន្តនិងជាពិសេសល្អបំផុតសម្រាប់ការចុចបញ្ជាលេងហ្គេមផ្សេងៗជាដើមអេក្រង់របស់ POCO X3 Pro នេះត្រូវត្រូវនឹងការបង្ហាញចេញកម្រិត Full HD Plus ទំហំ 1080x2400 pixel មានកម្រិតដងស៊ីតេនីភាពច្បាស់395 pixel នៅក្នុង1អ៊ីងជាមួយនឹងកម្រិតពន្លឺ 450 nits សម្រាប់គុណភាពដែលបង្ហាញចេញពីផ្ទៃអេក្រង់របស់ POCO X3 Pro គឺមានគុណភាពច្បាស់ដិតល្អជាមួយនឹងគុណភាពទឹកពណ៌ផ្ដល់ឲ្យមកបានច្បាស់ដិតកម្រិតពន្លឺផ្ដល់ឲ្យយើងបានច្បាស់គ្រប់គ្រាន់មិនបែកពណ៌មិនស្រអាប់ហើយអ្វីដែលជាចំណុចពិសេសរបស់អេក្រង់ POCO X3 Pro នេះគឺមានការស្រោបការពារដោយកញ្ចក់ Corning Gorilla Classic ដែលត្រួតត្រានូវការកោសឆ្កូតបានយ៉ាងល្អបំផុតព្រមទាំងគ្រប់គ្រងនូវមុខងារ HDR10 ដែលអាចអនុញ្ញាតឲ្យយើងទស្សនាវីដេអូកម្រិត HDR បានច្បាស់ត្រជាក់ភ្នែកថែមមួយកម្រិតទៀតផងដែរនិយាយពីប្រព័ន្ធកាមេរ៉ាវិញ POCO X3 Pro ត្រូវបានក្រុមហ៊ុនធ្វើការបំពាក់មកជាមួយនឹងឡេនកាមេរ៉ា4គ្រាប់ដែលឡេនទាំង4គ្រាប់នេះយើងទទួលបានឡេនគោទំហំ 48 megapixel មាន AF feature 1.8 ឡេន ultra wide កម្រិត 119 degree ទំហំ 8 megapixel AF feature 2.2 ឡេន macro កម្រិត 4 cm និងឡេន depth sensor ដែលមានទំហំ 2 megapixel AF feature 2.4 ចំពោះគុណភាពរូបភាពនិងវីដេអូដែលផ្ដិតចេញពីកាមេរ៉ារបស់ POCO X3 Pro នេះ
ឬធ្វើបានល្អនៅទីតាំងដែលមានពន្លឺគ្រប់គ្រាន់កម្រិតទឹកពណ៌ផលិតចេញមកបានច្បាស់ដិតល្អរីឯកម្រិតពន្លឺនិងកម្រិត Dynamic Range គឺធ្វើបានល្អមិនធ្វើឲ្យខូចគុណភាពរូបភាពឡើយនិយាយទៅគឺធ្វើបានល្អគាត់ចិត្តតែម្ដងចំណែកឯការផ្ដិតរូបភាពប្លង់ទូលាយជាមួយនឹង Lens Ultra Wide ក៏ធ្វើបានល្អផងដែររូបភាពដែលផ្ដិតចេញមកគឺមានភាពស្មើសាច់ល្អមិនទាញកែមកោងចូលខ្លាំងធ្វើឲ្យបាត់បង់គុណភាពសាច់រូបភាពខាងក្នុងឡើយដូច្នេះយើងអាចប្រើ Lens នេះសម្រាប់ការថតរូបទេសភាពបែប Landscape រូបភាពជួបជុំក្រុមគ្រួសារមិត្តភ័ក្តិនិងទិដ្ឋភាពទីក្រុងបានយ៉ាងស្អាតស្អាតគាត់ភ្នែកតែម្ដងដល់ឯងសម្រាប់ការផលិតសាច់វីដេអូវិញកាមេរ៉ារបស់ POCO X3 Pro អាចធ្វើបានដល់កម្រិត 4K ល្បឿន 30fps និងវីដេអូ slow motion បានដល់ 1080px ល្បឿន 960fps ចំពោះមុខងារនៅក្នុងការកំណត់ការថតរូបនៅវីដេអូវិញឃើញថាមានច្រើនតម្រូវតាមការប្រើប្រាស់របស់យើងដើម្បីធ្វើការកែច្នៃរូបភាពនិងវីដេអូចេញមកឲ្យកាន់តែមានភាពទាក់ទាញថែមមួយកម្រិតទៀតដោយមុខងារទាំងអស់នោះរួមមានដូចជាមុខងារជំនួយការថតរូបនាពេលរាត្រី Night Mode ដែលគ្រប់គ្រងនៅការថតរូបបែប Ultra Wide Angle និងមុខងារថតវីដេអូមុខក្រោយ Dual Video ជាដើមងារមកប្រព័ន្ធកាមេរ៉ា Selfie មួយគ្រាប់ដែលជា Lens ទម្លុះអេក្រង់ស្ថិតនៅត្រង់ខ្នះអេក្រង់នេះវិញគឺមានទំហំធំដល់ទៅ 20MP មាន R Feature 2.2 មានសមត្ថភាពអាចផលិតសាច់រូបភាពនិងវីដេអូ Selfie បានច្បាស់ស្អាតគួរជាទីពេញចិត្តព្រមទាំងមានមុខងារកំណត់ការថតរូបនិងវីដេអូជាច្រើនមិនចាញ់កាមេរ៉ាក្រោយនោះទេជាមួយគ្នានេះដែរកាមេរ៉ា Selfie មួយគ្រាប់នេះក៏ដើរតួនាទីជាប្រព័ន្ធ Scan ដោះសារសុវត្ថិភាពដោយការ Scan ផ្ទៃមុខផងដែរ POCO X3 Pro ប្រតិបត្តិការនៅលើ MIUI 12ដែលត្រួតត្រងដោយ Android 11ប្រតិបត្តិនៅលើបន្ទះ chip Snapdragon 860 7 nanometer មានអង្គគណនាចំនួន 8 core លឿនអូសខ្ពស់បំផុតដល់ 2.96 GHz គ្រប់គ្រងដោយ RAM ទំហំ 8 GB ជាមួយនឹងអង្គ graphic ប្រភេទ Adreno 640និងមានអង្គផ្ទុកទិន្នន័យនៅក្នុងម៉ាស៊ីនស្រាប់ទំហំ 256 GB ដែលជាប្រភេទ UFS 3.1 បើតាមការប្រើប្រាស់ជាក់ស្ដែងផ្ទាល់របស់ខ្ញុំមួយរយៈនេះឃើញថាលឿនប្រតិបត្តិការអូកម្មវិធីប្រើប្រាស់ទូទៅរួមទាំងការលេងហ្គេមថ្មីៗដែលមានទំហំ graphic ខ្ពស់ម៉ាស៊ីនរបស់ទូរស័ព្ទឆ្លាតវៃចំនួនថ្មីនេះគឺធ្វើបានល្អមិនមានអ្វីចោទជាបញ្ហានោះទេដូច្នេះយើងអាចជឿជាក់បានទៅលើការប្រើប្រាស់ជាមួយនឹងទូរស័ព្ទឆ្លាតវៃ POCO X3 Pro មួយនេះ POCO X3 Pro មានថ្មទំហំធំដល់ទៅ 5160 mAh ដែលអាចសាកពេញម្ដងមានលទ្ធភាពការប្រើប្រាស់លេងកំសាន្តធម្មតាបានជិត2ថ្ងៃបន្ថែមពីនេះថ្មរបស់ POCO X3 Pro ក៏ត្រួតត្រងនៅបច្ចេកវិទ្យាសាកថ្មល្បឿនលឿនតាមរយៈឆ្នាំងសាកកម្លាំង 33 W ផងដែរចំពោះការសាកថ្មពី 0% ដល់ 59% គឺប្រើពេលប្រមាណត្រឹមតែ30នាទីនិងអាចបំពេញដល់ពេញ 100% ប្រើពេលត្រឹមតែ59នាទីតែប៉ុណ្ណោះសរុបមក POCO X3 Pro គឺជាទូរស័ព្ទឆ្លាតវៃស៊េរីថ្មីដែលមានតម្លៃធូរថ្លៃមែនទែនគឺត្រឹមតែ$299តែប៉ុណ្ណោះដូច្នេះប្រិមិត្តអាចធ្វើការពិចារណាក្នុងការជាយកទៅប្រើប្រាស់ប្រចាំថ្ងៃបានប្រសិនបើប្រិមិត្តមានគម្រោងនៅក្នុងការផ្លាស់ប្ដូរទូរស័ព្ទថ្មីប៉ុន្តែមិនចង់ចំណាយលុយច្រើនហើយអ្វីដែលយើងទទួលបានពីទូរស័ព្ទឆ្លាតវៃ POCO X3 Pro មួយនេះគឺពិតជាច្រើនគាប់ចិត្តមែនទែនក្នុងនោះយើងទទួលបានទូរស័ព្ទឆ្លាតវៃចំនួនថ្មីដែលមានការឌីហ្សាញរូបរាងស្អាតយកទៅប្រើប្រាស់ប្រចាំថ្ងៃទូរស័ព្ទដែលមានបន្ទះអេក្រង់ធំទូលាយល្អសម្រាប់ការទស្សនានិងការលេងកម្សាន្តទូរស័ព្ទដែលមានប្រព័ន្ធកាមេរ៉ាថតរូបល្អមានសមត្ថភាពខ្ពស់ក្នុងការផ្ដិតយករូបភាពនិងវីដេអូបានច្បាស់ស្អាតគួរជាទីគាប់ចិត្តទូរស័ព្ទដែលមានកម្លាំងម៉ាស៊ីនខ្លាំងអាចអូសប្រតិបត្តិការងារទូទៅបានរលូនគ្មានទាស់ចិត្តទូរស័ព្ទថ្មីដែលមានថ្មធំកាន់ធម្មពលប្រើប្រាស់បានយូរព្រមទាំងគ្រប់គ្រងនៅបច្ចេកវិទ្យាសាកថ្មល្បឿនលឿនរួមជាមួយនឹងមុខងារក៏ដូចជាបច្ចេកវិទ្យាថ្មីៗទំនើបជាច្រើនផ្សេងទៀតស្របទៅតាមតម្រូវការប្រើប្រាស់ប្រចាំថ្ងៃរបស់លោកអ្នក